ន្លឹះ3យ៉ាងជួយឲ្យការបួងសួងឆាប់បានសម្រេចដោយបំណងការសុំពរពីវត្ថុស័ក្តិសិទ្ធិពិតជាបានផលដោយការប៉ងប្រាថ្នាប្រសិនជាយើងពិតជាតាំងចិត្តបួងសួងពិតមែននេះបើយោងតាមជំនឿដូនតាខ្មែរតាក់ទងនឹងការសុំពរជ័យដើម្បីឆាប់ទទួលបានលទ្ធផលនិងឆាប់បានជោគជ័យដោយការរំពឹងទុកថ្ងៃនេះឆានែលសិទ្ធសម្រាយនឹងបង្ហាញ3ចំណុចសំខាន់ដែលមាននៅក្នុងវីដេអូនេះទី1សុំរឿងនីមួយៗត្រូវឲ្យដាច់ពីគ្នានៅពេលធ្វើសេចក្តីប្រាថ្នានីមួយៗត្រូវតែសុំរឿងមួយមិនថារឿងការងារហេរញ្ញវត្ថុសំណាងស្នេហាចូលតាំងចិត្តអធិដ្ឋានឲ្យច្បាស់ច្បាស់នោះការបួងសួងនឹងទទួលបានជោគជ័យមិនខានឡើយទី2កុំប្រាថ្នាអ្វីដែលខុសឬបំពានគេឲ្យសោះនៅពេលដែលអ្នកធ្វើសេចក្តីប្រាថ្នាវាត្រូវតែជាអ្វីមួយដែលមិនខុសច្បាប់មិនអសីលធម៌ឬធ្វើឲ្យអ្នកដទៃរងទុក្ខវេទនាដើម្បីសម្រេចបំណងប្រាថ្នារបស់ខ្លួនឯងឲ្យសោះការប្រាថ្នាត្រូវតែរួមបញ្ចូលជាមួយអាកប្បកិរិយាល្អនិងមានការដឹងគុណដល់គ្នាទី3ផ្ដល់អាហារឲ្យអ្នកខ្សត់ជាងខ្លួននៅពេលអ្នកប្រាថ្នាចង់បានអ្វីមួយការឲ្យទានដោយការសង្គ្រោះអ្នកដទៃដូចជាការបរិច្ចាគឈាមជួយជនក្រីក្រឬការសង្គ្រោះសត្វរួមទៅការបដិសេធមិនបរិភោគសាច់នោះនឹងឆាប់ទទួលបានជោគជ័យមិនខានបាទលោកអ្នកនាងប្រិមនស្ដាប់ជាទីមេត្រីនេះគឺជាគន្លឹះ3យ៉ាងដែលជួយឲ្យការបួងសួងរបស់អ្នកឆាប់សម្រេចបានដោយបំណងនៅក្នុងជីវិតអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀតរក្សាសិទ្ធិដោយសិទ្ធិសម្រាប់